អូខេក្នុងរយៈពេល24ម៉ោងក្នុងមួយថ្ងៃមនុស្សមួយចំនួនធ្វើការយ៉ាងហោចណាស់8ម៉ោងហើយមនុស្សមួយចំនួនធំធ្វើការយ៉ាងហោចណាស់5ទៅ5ថ្ងៃកន្លះក្នុងមួយសប្តាហ៍អញ្ចឹងបើសិនជាយើងដកម៉ោងដេកមួយថ្ងៃ8ម៉ោងចោលអស់មនុស្សភាគច្រើនសល់ពេលប្រហែលជាង60ម៉ោងនៅក្នុងមួយសប្តាហ៍តើអ្នកទាំងអស់គ្នាចូលចិត្តប្រើពេលវេលាហ្នឹងដើម្បីធ្វើអីដែរសម្រាប់ខ្ញុំចូលចិត្តយកពេលទាំងអស់ហ្នឹងទៅរកចំណូលក្រៅជាមួយនឹង skill ដែលខ្ញុំមានក្រៅពីម៉ោងធ្វើការរបស់ខ្ញុំក្នុងវីដេអូថ្ងៃនេះខ្ញុំនឹងធ្វើការចែករំលែកបទពិសោធន៍របស់ខ្ញុំតាក់ទងជាមួយនឹងជំនាញដែលអ្នកទាំងអស់គ្នាអាចរៀនឥឡូវបានហើយអាចជួយឲ្យអ្នកទាំងអស់គ្នារកចំណូលបានក៏ប៉ុន្តែអ្វីដែលសំខាន់ជាងនោះគឺវាអាចជួយនៅក្នុងអាជីពក៏ដូចជាអាជីវកម្មរបស់គ្នាក្នុងពេលអនាគតផងដែរសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សាច់ថ្មីមកកាន់ Zelo TV ខ្ញុំ Zel បាទនេះជាលើកទី1អ្នកទាំងអស់គ្នាមើលវីដេអូរបស់ខ្ញុំសូមកុំភ្លេចចុច like ហើយ follow ហើយដាក់ see first នៅក្នុង Facebook សម្រាប់អ្នកដែលមើលវីដេអូរបស់ខ្ញុំនៅក្នុង YouTube សូមកុំភ្លេចចុច subscribe ហើយបាន notification ដើម្បីទទួលបានវីដេអូរបស់ខ្ញុំរៀងរាល់សប្តាហ៍ទី1គឺជំនាញក្នុងការសរសេរមិនថាការសរសេរ email ការធ្វើសកម្មភាពទីផ្សារទាំង offline ឬមួយក៏នៅលើ social media ការប្រស្រ័យទាក់ទងជាមួយអតិថិជនសូម្បីតែការលក់អីវ៉ាន់តាម online សិតសឹងតែត្រូវការសរសេរដែលមានអត្ថប្រយោជន៍តាក់ទាញចំចំណុចស្រួលងាយយល់ដើម្បីឲ្យអាជីវកម្មទាំងអស់នោះធ្វើការផ្សព្វផ្សាយក៏ដូចជាបញ្យល់តាក់ទងអំពីផលិតផលឬមួយក៏សេវាកម្មរបស់ពួកគាត់ទៅកាន់អតិថិជនបើសិនអ្នកទាំងអស់គ្នាមានសមត្ថភាពក្នុងការសរសេរ text បានល្អវាមិនត្រឹមតែអាចជួយដល់អាជីពប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នាហើយនឹងអាជីវកម្មអនាគតរបស់អ្នកទាំងអស់គ្នានោះអ្នកទាំងអស់គ្នាក៏អាចឆ្លៀតប្រើប្រាស់ជំនាញមួយនេះដើម្បីទៅរកចំណូលបន្ថែមក្រៅម៉ោងបានដែរទី2ខ្ញុំជឿថាណាគេក៏ស្គាល់ដែរគឺការថតរូបក៏ដូចជាការថតវីដេអូសម័យមើលថាបើសិនជាមិត្តភ័ក្តិឬមួយក៏សមាជិកគ្រួសាររបស់អ្នកទាំងអស់គ្នាមានអាជីវកម្មខ្នាតតូចដែលកំពុងត្រូវការសេវាកម្មបែបថតរូបឬមួយក៏ថតវីដេអូឬមួយក៏មិត្តភ័ក្តិឬសមាជិកគ្រួសារម្នាក់នោះគាត់ធ្វើការនៅក្រុមហ៊ុនដែលកំពុងតែត្រូវការសេវាកម្មការថតរូបឬមួយក៏ថតវីដេអូពួកគាត់ច្បាស់ជាសម្រាប់ចិត្តជ្រើសរើសយកអ្នកទាំងអស់គ្នាជាជាងជ្រើសរើសយកក្រុមហ៊ុនដែលផ្ដល់សេវាកម្មបែបហ្នឹងខ្នាតធំហើយដោយសារតែបាត់ចិត្តដែលគាត់មានគឺតិចហើយអ្វីដែលសំខាន់នោះគឺតំណែងបើសិនអ្នកទាំងអស់គ្នាចាប់អារម្មណ៍នៅចំណុចមួយនេះអ្នកទាំងអស់គ្នាអាចស្វែងរកមេរៀនដើម្បីជួយអ្នកទាំងអស់គ្នាពង្រឹងសមត្ថភាពនេះតាមរយៈអនឡាញបានជាច្រើនហើយ free ទៀតអ្វីដែលសំខាន់គឺខ្ញុំចង់ណែនាំឲ្យអ្នកទាំងអស់គ្នាច្បាស់ថាខ្លួនឯងមានសមត្ថភាពនិងមានស្នាដៃល្អសិនមុនពេលដែលទទួលការងាររបស់អ្នកដទៃទី3ជំនាញក្នុងការបកប្រែខ្ញុំចូលចិត្តនិយាយថាការបកប្រែល្អជាស្ពាននៃការប្រស្រ័យទាក់ទងរបស់មនុស្សទូទាំងពិភពលោកមិនថាអ្នកទាំងអស់គ្នាមកពីណាឬក៏នៅណាការបកប្រែជួយផ្សារភ្ជាប់អ្នកទាំងអស់គ្នាទៅកាន់មនុស្សថ្មីម្នាក់ដែលមកពីទីតាំងដែលអ្នកទាំងអស់គ្នាពេលខ្លះមិនដែលទាំងស្គាល់ផងការបកប្រែមានសមត្ថភាពនិងឥទ្ធិពលខ្លាំងរហូតដល់ក្នុងអាជីវកម្មយើងអាចប្រើប្រាស់ការបកប្រែមកផ្លាស់ប្ដូរការយល់ឃើញរបស់អតិថិជនទៅលើផលិតផលឬមួយក៏សេវាកម្មរបស់អាជីវកម្មដែលតាក់ទងជាមួយនឹងផលិតផលឬមួយក៏សេវាកម្មជាពិសេសគឺអាជីវកម្មដែលនាំយកផលិតផលឬមួយក៏សេវាកម្មមកពីបរទេសរមែងត្រូវការបកប្រែដែលមានឥទ្ធិពលមានខ្លឹមសារចំចំណុចខ្លីៗហើយងាយស្រួលដើម្បីធ្វើការផ្សព្វផ្សាយក៏ដូចជាធ្វើការលក់ផលិតផលឬមួយក៏សេវាកម្មនោះទៅកាន់អតិថិជនក្នុងស្រុកបើសិនអ្នកទាំងអស់គ្នាជាមនុស្សម្នាក់ដែលមានសមត្ថភាពក្នុងការបកប្រែអ្នកទាំងអស់គ្នាអាចមានឱកាសរកចំណូលបន្ថែមពី10ទៅ20ឬក៏$30នៅក្នុងការបកប្រែអត្ថបទមួយសន្លឹកទី4ការអោសោះបុគ្គលិកឬមួយក៏ខ្ញុំចូលចិត្តនិយាយថាការជួយរកមនុស្សកិច្ចការប្រភេទនេះតម្រូវអ្នកទាំងអស់គ្នាមាន connection ច្រើនតិចបានន័យថាទៅស្គាល់គេច្រើនហើយក៏ត្រូវឲ្យអ្នកទាំងអស់គ្នាប្រកាសក្នុងការប្រស្រ័យទាក់ទងផងដែរនៅពេលដែលអាជីវកម្មខ្នាតតូចដែលមានដូចជាហាងកាហ្វេឬមួយក៏ហាងអាហារគាត់ត្រូវការបុគ្គលិក part time បន្ថែមដើម្បីមកជួយគាត់ក្នុងរដូវដែលមានភ្ញៀវច្រើនឬមួយក៏ក្រុមហ៊ុនដែលរៀបចំកម្មវិធីដូចជាភ្នួងការឬមួយក៏ event organizer agency ជាដើមគាត់ត្រូវការបុគ្គលិកមកជួយការងារក្រៅម៉ោងភ្លាមហើយការងារបែបម្ដងចប់ដូចជាការងារទទួលភ្ញៀវនៅក្រោមទ្វារការងារបែបរត់តុឬមួយក៏ logistics តិចតួចបែបហ្នឹងគាត់នឹងទៅរកអ្នកដែលមានស្គាល់ connection ច្រើនណាស់ដើម្បីជួយអោសោះមនុស្សឲ្យគាត់ឲ្យបានច្រើនភ្លាមផងដែរឧទាហរណ៍ថានៅពេលដែលរៀនសាកលខ្ញុំទៅហាត់ការនៅក្រុមហ៊ុន event organizing agency មួយឥឡូវហ្នឹងក្រុមហ៊ុននឹងត្រូវរៀបចំកម្មវិធីមួយដែលតម្រូវឲ្យមានចំនួនអ្នកមកជួយនៅក្នុងកម្មវិធីហ្នឹងច្រើនសម្រាប់ខ្ញុំផ្ទាល់នៅសាកលខ្ញុំមានមិត្តភ័ក្តិយ៉ាងហោចណាស់ក៏30ទៅ40នាក់ដែរអញ្ចឹងហើយខ្ញុំអាចរកឲ្យបាន10នាក់ដើម្បីមកជួយរៀបចំកម្មវិធីហ្នឹងភ្លាមហើយម្ដងចប់អញ្ចឹងមិត្តភ័ក្តិរបស់ខ្ញុំអាចទទួលបានចំណូលបន្ថែមក្នុងការមកធ្វើការម្ដងចប់ហ្នឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំនឹងទទួលបានចំណូលបន្ថែមសម្រាប់ខ្ញុំផ្ទាល់ខ្ញុំនឹងទទួលបាន commission នៅពេលដែលខ្ញុំជួយរក freelance ហ្នឹងឲ្យក្រុមហ៊ុនហ្នឹងផងដែរហើយជាទូទៅចំណូលទាំងអស់នឹងត្រូវ pay ពីខាងក្រុមហ៊ុនជាទូទៅខ្ញុំអាចឆាចបានពី10
ទៅ20ជួនកាល30ទៅនឹងតម្លៃដែលខាង freelance ទទួលបានក្នុងពេលដែលខ្ញុំនាំខាង freelance ម្នាក់មកជួយនៅក្នុងកម្មវិធីមួយហ្នឹងឬមួយក៏ពេលខ្លះយើងអាចឆាចលក្ខណៈថាយើងគិត fee ពីខាងក្រុមហ៊ុនហ្នឹង$50ហើយយើងក្រង់ទីថាធានាថានឹងរកបាន freelancer ចំនួន10នាក់មកជួយនៅក្នុងកម្មវិធីរបស់គាត់វាអាស្រ័យទៅលើការប្រតិបត្តិតាក់ទងរបស់អ្នកទាំងអស់គ្នាជាមួយនឹងម្ចាស់អាជីវកម្មឯងទី5គឺការជួយទិញអីវ៉ាន់ឲ្យជាមួយនឹងអ្វីគ្រប់យ៉ាងដែលកើតឡើងនៅក្នុងពិភពលោកឥឡូវហ្នឹងការទិញអីវ៉ាន់តាមរយៈអនឡាញគឺកំពុងតែពេញនិយមមែនតើបញ្ហាគឺថាមនុស្សមួយចំនួនធំអត់មានបទពិសោធន៍ក្នុងការ order អីវ៉ាន់អនឡាញទេអញ្ចឹងហើយបានពួកគាត់ត្រូវការអ្នកដែលធ្លាប់ order អីវ៉ាន់ពីមុនមកឬមួយក៏អ្នកដែលមានបទពិសោធន៍ឬមួយក៏មានជំនាញក្នុងការ order អីវ៉ាន់អនឡាញមកជួយ order អីវ៉ាន់ឲ្យពួកគាត់អ្វីដែលអ្នកនរនេះគួរចងចាំគឺថានៅពេលដែលពួកគាត់ពឹងអ្នកដទៃឲ្យជួយ order ឲ្យគាត់អត់ចូលចិត្ត order ម្ដងមួយទេភាគច្រើនមនុស្សម្នាក់ពេលដែលគាត់ order គឺគាត់ប្រមូលអីវ៉ាន់គាត់ម្ដងឲ្យច្រើនមកគាត់ order ម្ដងទាំងអស់ហ្មងអញ្ចឹងហើយពីអ្នកដែលជួយ order អីវ៉ាន់អ្នកទាំងអស់គ្នាអាច charge commission ពី10ឬក៏ពេលខ្លះអាចដល់ 30% នៃការកម្មង់ហ្នឹងពេលខ្លះយើងហានិភ័យខ្ពស់ដែរប៉ុន្តែវាងាយស្រួលពីព្រោះថាការងារហ្នឹងអត់សូវចំណាយកម្លាំងម៉ានទេនៅមួយកន្លែងអូខេសូមចងចាំថាជាមួយនឹង skill តិចតួចអ្នកទាំងអស់គ្នាអាចនឹងពឹងតែរកបានចំណូលតិចតួចតែប៉ុណ្ណោះអ្វីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាចងចាំគឺថានៅពេលដែលយើងមានជំនាញផ្សេងខាងក្រៅច្រើនវាហាក់បីដូចជាលេង game ហើយមានកូនខ្មោចច្រើនអញ្ចឹងគឺពេលអ្នកនរគ្នាបាត់មួយអ្នកនរគ្នានៅសល់មួយបើនិយាយពីចំណូលពេលអ្នកនរគ្នាបាត់អត់ធំគឺអ្នកនរនៅសល់តូចខ្លះហើយថាមិនអ្នកនរគ្នាក៏អាចពង្រឹងសមត្ថភាពណាមួយនៅក្នុងចំណេះដឹងខាងក្រៅតិចរបស់អ្នកនរគ្នាហ្នឹងថាមិនអ្នកនរគ្នាអាចផ្លាស់ប្ដូរអាជីពរបស់អ្នកនរគ្នាមកទៅជាជំនាញបែបហ្នឹងវិញអ្នកទាំងអស់គ្នារៀនជំនាញខាងក្រៅច្រើនអ្នកទាំងអស់គ្នាចេះច្រើនមិនត្រឹមតែប៉ុណ្្នឹងឯងនៅពេលអ្នកទាំងអស់គ្នាផ្ដល់សេវាកម្មទាំងអស់នោះក្នុងតម្លៃបែបលក្ខណៈ freelance ទៅឲ្យម្ចាស់អាជីវកម្មខ្នាតតូចទាំងអស់នោះវាដូចជាជួយគាត់អញ្ចឹងអ្វីដែលសំខាន់គឺសម្រាប់ខ្ញុំចូលចិត្តធ្វើការអញ្ចឹងហើយវាជារឿងសប្បាយសម្រាប់ខ្ញុំតែខ្ញុំមិនដឹងថាវាមិនសម្រាប់អ្នកទាំងអស់គ្នាម្ដងទៀតខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាទទួលបានចំណេះដឹងបន្ថែមនៅក្នុងវីដេអូមួយនេះម្ដងទៀតបើសិននេះជាលើកទី1អ្នកទាំងអស់គ្នាមើលវីដេអូរបស់ខ្ញុំសូមកុំភ្លេចចុច like ឬមួយក៏ follow ហើយដាក់ cipher នៅក្នុង Facebook សម្រាប់អ្នកដែលមើលនៅក្នុង YouTube សូមកុំភ្លេចចុច subscribe ឲ្យបាន notification ខ្ញុំសង្ឃឹមថាខ្ញុំអាចជួបអ្នកទាំងអស់គ្នាម្ដងទៀតនៅក្នុងវីដេអូក្រោយ